ទូរទស្សន៍កម្ពុជាជំនីតិគ្រប់បន្តមកចាប់អារម្មណ៍ជាមួយនឹងបដិមានអន្តរជាតិថ្មីមួយគឺបន្តដោយប៉ូលីទីកក្នុងមែលប៊ននៃប្រទេសអូស្ត្រាលីត្រៀមកម្លាំងទប់ទល់បាតកម្មប្រជាងាបាត់ផ្ទុកក្នុងករណីឆ្លងនៃជំងឺ Covid-19 នៅក្នុងប្រទេសនេះកំពុងកើនឡើងខ្ពស់គូបញ្ជាក់ថាបាតកម្មប្រជាងាបាត់ផ្ទុកនេះបានផ្ទុះឡើងរយៈពេល3ថ្ងៃជាប់ៗគ្នាមកហើយនេះបើយោងតាមការជិញផ្សាយដោយទីភ្នាក់ងារបដិមាន AFP រដ្ឋវិទូរីនីប្រតិអូស្ត្រាលីនៅព្រឹកថ្ងៃពុធទី22ខែកញ្ញាឆ្នាំ2021បានរាយការពីការកាន់ឡើងក្នុងករណីឆ្លងជំងឺកូវីដ19ថ្មីថ្មីបន្តតាមទៀតគណៈទីក្រុងមេប៊ឺនដែលជារដ្ឋធានីរបស់រដ្ឋភីអាខ្នីមួយនេះបានត្រៀមខ្លួនទប់ទល់នឹងការធ្វើបាតកម្មតវាប្រឆាំងនឹងវិធានការរដ្ឋបពេទ្យដ៏តឹងរ៉ឹងដែលបានផ្ទុះឡើងរយៈពេល3ថ្ងៃជាប់ៗគ្នាហើយនេះបតាមការជិមសាយដោយទីភ្នាក់ងារប៉ដាមីន AP មនុស្សរាប់ពាន់នាក់បានប្រមូលផ្តុំគ្នាធ្វើបាតកម្មតវ៉ានៅទីក្រុងមេប៊ឺនដែលត្រូវបានបិទ តបការពីថ្ងៃអង្គារសប្តាហ៍នេះដោយបានបំភ្លេចបំផ្លាញទ្រព្យសម្បត្តិមួយចំនួនដងផ្លូវមានការកកស្ទះនឹងបានបង្កឲ្យមន្ត្រីប៉ូលីសចំនួន3អ្នករងរបួសតិចតួចផងបន្ទាប់ពីអញ្ញាធម៌បានសម្ rais បិទការរឋានសំណងរយៈពេលពីសប្តាហ៍ឲ្យមនុស្សជាង60នាក់ត្រូវបានចាប់ខ្លួនអភិបាលរដ្ឋ Victoria Lokdagne Andrew បានថ្លែងនៅក្នុងសនសុសាស្ត្រប៉េដេមានមួយនាទីក្រុង Maybontha ឈុតឆាកដរអក្រអក្រដែលយើងបានឃើញការពីមួយសមិញមិនត្រឹមតែគួរឲ្យរន្ធត់នោះទេប៉ុន្តែវាគឺខ chỗ bắp tiệt phồng. ជុំវិញបញ្ហានេះស្នងការប៉ូលីសរតវិទូរីលោកសានផាន់ថុនបានប្រមានក្រមអ្នកតោវាឲ្យនៅឲ្យឆ្ងាយពីទីក្រុងមេប៊ឺនជាគន្លែងដែលលោកគ្រងនឹងដាក់ពងរាយមន្ត្រីប៉ូលីសបន្ថែមទៀតនៅថ្ងៃសប្តាហ៍នេះលោកសានផាន់ថុនបានប្រមានយ៉ាងដូចនេះថាអ្នកនឹងមិនត្រូវបានស្វាគមន៍ដោយកក់ក្តៅនោះទេខ្ញុំអាចធានាចំពោះអ្នកថាការតោវាទាំងនេះมันអាចត្រូវអនុវត្តឲ្យកើតមានឡើងម្ដងទៀតបានទេក៏បញ្ជាក់ថារតវិទូរីនៅថ្ងៃពុទ្ធសប្តាហ៍នេះបារីការពីការរកឃើញករណីឆ្លងកូវីដ -19 9ថ្មីថ្មីចំនួន628ករណីបន្ថែមទៀតដែលបានកានឡើងពី603ករណីកាលពីមួយថ្ងៃមុនដែលនាំឲ្យករណីឆ្លងសរុបនៅទូទាំងប្រទេសអូស្ត្រាលីកើនដល់89300ករណីក្នុងនោះអ្នកស្លាប់សរុបចំនួន1181នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ